សូមគោរពនិងជម្រាបសួរទស្សនិកជនដែលកំពុងតាមដានទស្សនាកម្មវិធីផ្សាយរបស់ស្ថានីយ៍ទូរទស្សន៍ជាតិត្បូងឃ្មុំជាទីគោរពខណៈនេះកញ្ញាបាទស្រីមួយនឹងជម្រាបជូននៅមេតិការព័ត៌មានជាតិនិងអន្តរជាតិសំខាន់សំខាន់សម្រាប់ថ្ងៃសុក្រ15កើតខែភក្ត្របទឆ្នាំកុលឯកស័កពុទ្ធសករាជ2563ដែលត្រូវនៅថ្ងៃទី13ខែកញ្ញាឆ្នាំ2019ដែលមានដូចតទៅនេះនាយករដ្ឋមន្ត្រីឡាវចូលរួមពិធីជប់លៀងផ្លូវការដែលរៀបចំដោយសម្ដេចតេជោហ៊ុនសែននៅវិមានសន្តិភាពចំនួនពន្ធ72,000,000ដុល្លារត្រូវបានអគ្គនាយកដ្ឋានពន្ធដែរប្រមូលសម្រាប់ថវិកាជាតិនៅរយៈពេល8ខែឆ្នាំនេះលើកទឹកចិត្តសិស្សដោយដែលតាមសន្យាអភិបាលខេត្តត្បូងឃ្មុំផ្ដល់ជូនកុំព្យូទ័រយួរដៃម្នាក់មួយគ្រឿងនិងថវិកា420,000 រៀលដល់សិស្សទាំង15នាក់ដែលប្រឡងជាប់បាក់ឌុបនីតិ A រាជសារសុខរួមទុកពលរដ្ឋអភិបាលខេត្តត្បូងឃ្មុំបន្តចោះនាំយកចែកអំណោយទៅចែកជូនពលរដ្ឋ201គ្រួសារបន្ថែមក្រោយជម្លៀសទៅស្នាក់នៅទីទួលសុវត្ថិភាពមនុស្ស2នាក់បានស្លាប់នៅពេលមានភ្លៀងធ្លាក់ខ្លាំងនៅភូមិអាគ្នេយ៍ប្រទេសអេស្ប៉ាញមន្ត្រីការទូតអាមេរិកចង់បន្តកិច្ចពិភាក្សាលើបញ្ហាបំពុលព្រំដែនប្រទេសលីបង់ជាមួយនឹងប្រទេសអ៊ីស្រាអែលខេត្តឥណ្ឌូនេស៊ីឈានទៅរកការទប់ស្កាត់ការកាប់បំផ្លាញនិងដុតខណៈភ្លើងកំពុងឆាបឆេះខ្លាំងគតិចំនួន3ទាក់ទងនឹងការងារការអប់រំជាបានលើកឡើងក្នុងកម្មវិធីសេដ្ឋកិច្ចធំៗបាង iPhone ផលិតនៅអាមេរិកពេញលេញតម្លៃនឹងប្រែប្រួលយ៉ាងមិនវិញម្ចាស់មេដាយមាសពិភពលោកប៉ាល់ជីវ័ននឹងផ្ទេរបទពិសោធន៍ទាំងអស់ឲ្យកូនសិស្សហាសាន់និងជេមស៍ត្រូវកាត់ចេញពីក្រុមរ៉ែលសម្រាប់ជំនួសប៉ាលីវ៉ាន់តេ